បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំសូមលើកយកនៅវីដេអូមួយដែលនិយាយពាក់ព័ន្ធទៅនឹង website វាលុយបាទ website មួយនេះគឺមានឈ្មោះថា Camchager ហើយ website មួយនេះគឺជា website ដែលអាចឲ្យបងប្អូនធ្វើការវាលុយពីកាបូបលុយមួយទៅកាបូបលុយមួយឬក៏ពីធនាគារមួយទៅធនាគារមួយចឹង website camchanger នេះគឺបងប្អូនគ្រាន់តែចូលនៅក្នុង Google Chrome ហើយបងប្អូនគ្រាន់តែធ្វើការ sign up ជាមួយនឹងវាមកបាទគឺបងប្អូនអាចប្រើប្រាស់វាបានហើយវីដេអូដែលខ្ញុំបានធ្វើពាក់ព័ន្ធទៅនឹង camchanger នេះក៏បានធ្វើបង្ហាញដល់បងប្អូនកាលពីមុនរួចមកហើយដែរមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលបងប្អូនធ្វើការ sign up ជាមួយនឹង camchanger គឺបងប្អូននឹងទទួលបាននៅទឹកប្រាក់$10ដែលជាទឹកប្រាក់លើកទឹកចិត្តប៉ុន្តែទឹកប្រាក់លើ$10នេះគឺបងប្អូនមិនអាចធ្វើការដកបានទេលុះត្រាតែបងប្អូនមានធ្វើការប្រតិបត្តិការវេលុយពីធនាគារមួយទៅធនាគារមួយអីសិនណាបាទអញ្ចឹងលុះត្រាតែបងប្អូនមានប្រតិបត្តិការវេលុយសិនទើបបងប្អូនអាចធ្វើការដកទឹកប្រាក់នឹង$10នឹងបានប៉ុន្តែដើម្បីដកទឹកប្រាក់$10លុះត្រាតែបងប្អូនមានទឹកប្រាក់នៅក្នុង camchanger នឹងលើសពី$10តទៅទៀតទើបបងប្អូនអាចដកបានពីព្រោះថាវាទៅកាត់ថ្លៃសេវាវេអីអញ្ចឹងណាបាទអញ្ចឹងខ្ញុំនឹងreview ឬក៏និយាយពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍ជាមួយនឹង camchanger ហ្នឹងដើម្បីបងប្អូនបានដឹងពីព្រោះថាបងប្អូនមួយចំនួនគាត់អត់ដឹងថាធ្វើម៉េចអាចដកលុយពីកាបូបលុយមួយហើយយកមកដាក់លុយនៅក្នុងកាបូបលុយមួយទៀតជាពិសេសគឺកាបូបលុយបរទេសបាទកាបូបលុយបរទេសដូចជា Pioneer បាទដូចជា PayPal អីជាដើមបាទ PayPal អីគឺនៅក្រៅប្រទេសទេបាទអញ្ចឹងយើងមិនអាចដកចាយមកនៅក្នុងស្រុកខ្មែរបានទេប៉ុន្តែ website Camchanger នេះគឺវាអាចឲ្យបងប្អូនវេលុយពីបាទវេលុយពី PayPal មកកាន់កាបូបលុយនៅក្នុងស្រុកខ្មែរបានដូចជា Wing បាទដូចជា ABA បាទអានេះ ABA ជាធនាគារបាទដូចជា AC Lida អីហ្នឹងគឺបងប្អូនអាចវេលុយពី PayPal ហ្នឹងមកកាន់ AC ឬក៏ Wing ឬក៏ ABA នឹងបានបាទអញ្ចឹង website Camchanger នេះគឺពិតជាមានអត្ថប្រយោជន៍មែនទែនបាទអញ្ចឹងខ្ញុំសូមបង្ហាញពី website Camchanger នេះបងប្អូនគ្រាន់តែចូលមកត្រង់កន្លែង Google Chrome ហើយវាយពាក្យថា Camchanger មកបាទ Camchanger បាទនេះពេលដែលយើងវាយមកវានឹងចេញបែបនេះហើយបងប្អូនគ្រាន់តែចុច search លើវាមកបាទ Camchanger នេះគឺខ្ញុំបានធ្វើការ sign up រួចហើយបាទនៅពេលដែលខ្ញុំ sign up មកវានឹងចេញជាទម្រង់បែបនេះបាទអញ្ចឹងនៅពេលដែលចេញជាទម្រង់បែបហ្នឹងយើងអាចមើលបាទយើងអាចមើលពីត្រង់កន្លែងនេះបាទនៅត្រង់កន្លែងនេះគឺនិយាយពាក់ព័ន្ធទៅនឹងការជ្រើសរើសនៅធនាគារដែលយើងចង់ផ្ញើទៅហើយនឹងត្រង់នេះគឺជាកន្លែងដែលយើងត្រូវទទួលបាទអញ្ចឹងខាងលើគឺកន្លែងដែលយើងត្រូវផ្ញើហើយខាងក្រោមគឺកន្លែងដែលយើងត្រូវទទួលអញ្ចឹងយើងមើលខាងលើនេះបាទខាងលើនេះតើយើងមានអីខ្លះអញ្ចឹងខាងលើហ្នឹងគឺវាមានធនាគារ ABA មាន Payer មាន Wing Money មាន AC Lida Bank បាទមាន Paygo មាន True Money អីជាដើមអញ្ចឹងបងប្អូនអាចធ្វើការវេលុយរបស់បងប្អូនចេញពីធនាគារឬក៏កាបូបលុយទាំងអស់នេះបាទបើសិនជាបងប្អូនមានមួយណាបងប្អូនរើសយកមួយនឹងទៅឧទាហរណ៍ថាឥឡូវបងប្អូនមាន Wing បាទបងប្អូនមាន Wing ឬក៏បងប្អូនមាន PayPal ឧទាហរណ៍ថាបងប្អូនមានលុយនៅក្នុង PayPal អញ្ចឹងទៅបាទអញ្ចឹងបងប្អូនអាចវេលុយពី PayPal ទៅកាន់កាបូបលុយផ្សេងឧទាហរណ៍ថាឥឡូវបងប្អូនចុចត្រង់ PayPal នេះបងប្អូនមានលុយក្នុង PayPal ហើយបន្តមកទៀតគឺបងប្អូនចង់វេលុយពី PayPal ទៅកាន់ធនាគារមកស្រុកខ្មែរព្រោះ PayPal នេះគឺនៅបរទេសទេបាទស្រុកខ្មែរយើងវាអត់ support ទេបាទអញ្ចឹងបងប្អូនឧបមាថាបងប្អូនចុចវេលុយពី PayPal មកកាន់ធនាគារស្រុកខ្មែរអញ្ចឹងទៅឧទាហរណ៍ថាបងប្អូនចង់វេលុយចូល AC Lida សំទោស ABA ឬក៏ Payer ឬក៏ Wing Money ឬក៏ AC Lida អីចឹងណាបាទអញ្ចឹងបងប្អូនអាចធ្វើការវេលុយពីPayPal មកកាន់ធនាគារនៅស្រុកខ្មែរបាទហើយយើងតែកាលណាចូលលុយនៅក្នុង Wing Money ឬក៏ AC ដែរគឺបងប្អូនអាចដកយកមកចាយនៅស្រុកខ្មែរយើងបានហើយបាទអញ្ចឹង
dương bật chỉ miền phiệp ngày xưa mình tên chụp phố bông ôn môi chùm nún cứ quạt bị bạ chật á np đã bông np đã quạt rực lối bán cho rực lối bán bị cam bị thi xén hai về lối rồi có độ lối choในขนมPayPal បន្ទាប់មកទៀតគាត់ពិបាកថាមិនដឹងថាធ្វើម៉េចដកលុយពី PayPal យកមកចាយបានណាបាទអញ្ចឹងគឺអស់បញ្ហាហើយបើសិនជាបងប្អូនមាន website Camchager ហ្នឹងបាទគឺបងប្អូនពិតជាអាចមានភាពងាយស្រួលក្នុងការដកលុយយកមកចាយមែនទែនបាទបាទអញ្ចឹងឧបមាថាបើសិនជាបងប្អូនមានវិញបាទបងប្អូនចុចត្រង់កន្លែងវិញមកអញ្ចឹងមានន័យថាបងប្អូនវាលុយពី PayPal មកកាន់បាទមកកាន់កាបូបលុយវិញម៉ានីអញ្ចឹងមកបាទអញ្ចឹងគឺវាមានភាពងាយស្រួលហើយបងប្អូនអាចបាទវាលុយបានបាទវាលុយពី PayPal ឬមកវិញនេះលុះត្រាបងប្អូនមានលុយចាប់ពី$10ឡើងទៅណាបាទចាប់ពី$10ឡើងទៅគឺបងប្អូនអាចវាលុយបានហើយសូមបញ្ជាក់ផងដែរថានេះគឺជាកន្លែងដែលបងប្អូនអាចត្រូវបានគេកាត់ថ្លៃសេវាបាទអញ្ចឹង$1គឺបងប្អូនទទួលបានត្រឹមតែ$0.85ចឹងមានន័យថា85សេនដែលយើងត្រូវទទួលហើយយើងបើយើងផ្ញើ$1គឺអ្នកទទួលបាន85សេនអញ្ចឹងបើសិនជា$10គឺអ្នកទទួលបាន$8.5បាទអញ្ចឹងគឺ$8.50កាក់50សេនបាទ50សេនបាទអញ្ចឹងបន្ទាប់មកគឺបងប្អូនគ្រាន់តែចុច submit អីចឹងណាបាទបងប្អូនចុច submit ទៅគឺនឹងទៅអូខេអញ្ចឹងខ្ញុំអានេះគឺអត្ថប្រយោជន៍នៃ website Camchager ណាបាទហើយខ្ញុំសូមបង្ហាញជូនបន្តិចទៀតបាទនៅកន្លែងដែលបងប្អូនទៅមើលអានេះយក balance បាទនេះ balance របស់យើងបើសិនជាមានលុយក្នុង ABA បាទ$15,000បាទប្រភេទគឺបងប្អូនអាចធ្វើការវេលុយគឺ$7,000ក្នុងមួយថ្ងៃណាបាទហើយបើវិញគឺ$1,100បាទបើ AC ដាវិញគឺ$2,200បាទអញ្ចឹងបងប្អូនអាចមើលពីតារាងនៅត្រង់កន្លែងហ្នឹងបាទបើសិនជាបងប្អូនមានលុយច្រើនអីចឹងណាបាទបងប្អូនចង់ដកយកមកចាយចឹងទៅបាទនេះគឺជាកន្លែងដែលបងប្អូនអាចមើលចំនួនលុយដែលយើងអាចវេបានច្រើនបំផុតបាទហើយបន្តមកទៀតគឺបងប្អូនអាចមើលនៅខាងក្រោមនេះគឺជាកន្លែងដែលបងប្អូនអាចធ្វើការប្រតិបត្តិការបាទនេះបងប្អូនអាចមើលត្រង់នឹងទៅបាទនេះគឺនេះវាប្រាប់យើងពីបាទពី ABA មកវិញបាទគឺ$10យើងទទួលបាន$9.7បាទអាហ្នឹងពី ABA មកវិញបាទហើយបើពី PayPal មកវិញគឺ$10យើងទទួលបាន$8.5បាទអញ្ចឹងបងប្អូនអាចមើលតាមនឹងបាទនេះណាបាទមើលតាមនឹងមកបាទបើ PayPal មកកាន់ Payer វិញបាទអញ្ចឹង$10គឺទទួលបាន$8.5ដែរបាទអូខេអញ្ចឹងខ្ញុំបង្ហាញពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃ Camchager ត្រឹមតែប៉ុណ្នេះហើយមួយទៀតនៅពេលដែលបងប្អូនធ្វើការ sign up តាមរយៈ link របស់ខ្ញុំគឺបងប្អូននឹងទទួលបាននៅ$10ថែមទៀតផងដែរដោយបងប្អូននេះចុចនៅត្រង់កន្លែង account នឹងមកបាទហើយបងប្អូននឹងឃើញលុយចំនួន$10ប៉ុន្តែ$10នេះគឺបងប្អូនអាចដកបានលុះត្រាតែបងប្អូនមានលុយនៅក្នុង Camchager នេះលើសពី$10ណាអញ្ចឹងដើម្បីបានលុយលើសពី$10តោះតែបងប្អូនប្រតិបត្តិការអញ្ចឹងទៅហើយប្រតិបត្តិការបងប្អូននឹងទទួលបានភាគរយបន្ថែមទៀតអីចឹងណាបាទអញ្ចឹងបងប្អូនអាចធ្វើការដកលុយជាមួយនឹងវាបាន$10ហ្នឹងយើងអាចដកយកមកចាយបានតែបើគ្រាន់តែត្រឹមតែមកចុះឈ្មោះហើយចង់ដកយកមកចាយគឺ website មិនអនុញ្ញាតឲ្យយើងដក$10ហ្នឹងទេបាទអញ្ចឹងលក្ខខណ្ឌរបស់វាគឺតើតើបងប្អូនមានប្រតិបត្តិការអីចឹងទៅចឹងដោយសារតែខ្ញុំនេះមិនទាន់មានប្រតិបត្តិការនៅឡើយអញ្ចឹងខ្ញុំមិនទាន់អាចដកបាន$10នេះទេបាទអញ្ចឹងគ្រាន់តែធ្វើការបង្ហាញបងប្អូនត្រួសប៉ុណ្ណឹងទី1គឺនិយាយពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃ Camchager ហើយទី2គឺនិយាយពីអត្ថប្រយោជន៍មួយទៀតនៅពេលដែលបងប្អូន sign up គឺបងប្អូននឹងទទួលបាន$10ប៉ុន្តែមិនឃើញភ្លាមទេលុះត្រាតែ4-5 នាទីក្រោយឬក៏10នាទីក្រោយអញ្ចឹងទៅបាទ
ហើយដើម្បីមើល$10ហ្នឹងគឺបងប្អូនគ្រាន់តែចុចនៅត្រង់កន្លែងនេះហើយបងប្អូនគ្រាន់តែយកពាក្យថា account នឹងមកគឺបងប្អូននឹងទទួលបាននៅនឹងឃើញទឹកប្រាក់$10ហ្នឹងហើយអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមកសូមធ្វើការបង្ហាញជូនបងប្អូនត្រឹមតែប៉ុណ្្នេះសិនចុះហើយនៅវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញអ្វីៗប្លែកបន្ថែមទៀតបើសិនជាបងប្អូនចាប់អារម្មណ៍លើវីដេអូរបស់ខ្ញុំបើបងប្អូនអាចចង់តាមដានអីចឹងទៅចុច Subscribe និងចុចរូបកណ្ដឹងបាទនោះបងប្អូនអាចតាមដាននៅ Channel របស់ខ្ញុំបានហើយអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបាទអរគុណបាយបាយ